បានយើងពិចារណាបានណាយើងឃើញហើយណាថានរោមានភ្លើងជាអាហារអត់មានផ្លែឈើអត់មានជ្រូកខ្វៃជាអាហារណាអត់មានមន់ឆ្កាងអីជាអាហារទេអត់មានស្រាជ្រូកដីនឹងជាអាហារបានទេបើសិនជាធ្លាក់ទៅនរោហើយនោះណានឹងសត្វលោកយើងវាច្រើនទៅនរោនឹងមានភ្លើងជាអាហារទៅមានដែកក្តៅជាអាហារទៅណាមានលមុខក្តៅជាអាហារទៅមានសត្រាវុធជាអាហារទៅមានទឹកក្រត់ជាអាហារទៅអានឹងបើកើតនៅក្នុងនរោហើយដល់តែបើកើតក្នុងប្រែតអាហារផ្សេងផ្សេងគ្នាច្រើនមានប្រែតខ្លះស៊ីទៅដុំភ្លើងចឹងទៅប្រែតខ្លះស៊ីទៅលមុខចឹងទៅប្រែតខ្លះស៊ីទៅភក់ជ្រាំដែលស្អុយរលួយចឹងទៅហើយប្រែតខ្លះទៀតមាត់ទូដូចមជុលចឹងហើយខ្លួនប្រប៉ិនភ្នំហើយអរស៊ីអីបានផឹកទឹកអីក៏បានដែរប៉ុន្តែរន់មាត់ទូចដូចមជុលចឹងប៉ុន្តែពោះក៏ប៉ិនភ្នំហើយយើងគិតថាមិនជុលជ្រូចជ្រូចតិចតិចហើយគិតថាមិនពោះយើងប៉ុណ្ណឹងមាត់យើងប៉ុណ្ណឹងក៏តក់ទឹកតិចតិចពេលដែលស្រីខ្លាំងហ្នឹងតន់ចិត្តទេណាតន់ចិត្តទេញាតិខ្ញុំតន់ចិត្តទេណាហ្នឹងវាមានពពួកប្រែខ្លាំងអញ្ចឹងទៅអត់មាននរណាហាមឃាត់អីកម្មហ្នឹងបង្កើតឲ្យអញ្ចឹងឃើញទឹកស្ទឹងអីទឹកហ្នឹងมันคลายទៅជាស្អីឯងនៅមានរសជាតិអីធម្មតាផឹកទៅมันคลายទៅជាទឹកក្រត់ទឹកអីឯងណាប៉ុន្តែពពួកប្រែហ្នឹងស្រេចឃ្លានជានិច្ចណាមានពពួកពិខមកក្រុមហ្នឹងលោកនិមន្តទៅប្រែហ្នឹងលំបាកខ្លាំងពេកបង្ហាញខ្លួនឲ្យលោកឃើញលោកឃើញទៅឃើញមានសេចក្តីលំបាកអីຫມត់ហ្នឹងវាទូចខំបើកជក់វាមិនក៏អត់ឆ្អែតស្រែកអញ្ចឹងទៅពួកពិខថាណែឯងមិនក៏បំរាស់នដៀលអីទុកសោកសម្បើមអញ្ចឹងតែខ្ញុំស្រីទឹកណាហើយជួយបើស្រីទឹកហ្នឹងទឹកស្ទឹងហ្នឹងផឹកឲ្យឆ្អែតទៅថាផឹកអត់ឆ្អែតមាត់វាទូចអរុនដែលត្រូវចូលហ្នឹងវាតូចអញ្ចឹងតែឯងដេកផ្ងាយើងដួសចាក់ពួកវិខអនំនេះដួសចាក់ចាក់ទៅវាទៅអស់ទៅមាត់ទូចដូចមជុលយ៉ាងអាកន្លែងត្រូវចូលទឹកទៅណាណាហ្នឹងបង្ហាញខ្លួនឲ្យឃើញផងនៅតែដួសចាក់ទៅខុសចាក់ទៅខុសអត់បានចូលទៅក្នុងទេកម្មនឹងវាវិចិត្តតែងសត្វលោកនឹងអញ្ចឹងទេហ្មងណាយមានពពួកប្រែតខ្លះទៀតទៅមានមាត់ធម្មតាធំធម្មតារត់ទៅឃើញទឹកស្ទឹងទៅអសប្បាយទៅដល់លោតចុះទៅក្នុងទឹកទៅទឹកនឹងទៅជាคลายទៅជាទឹកក្រត់កាត់ដាច់ដូចវាខ្សាហើយជាងទឹកអាស៊ីតទៅទៀតណាទឹកក្រត់នោះនឹងវាច្រើនណាស់តែនឹងយើងស្ដាប់ធួរឲ្យច្រើនទៅហើយអត់មានអរាថាទេគឺក្នុងកម្ពីសំដែងអញ្ចឹងហើយចេះមកក៏តាមរយៈការសិក្សាមិនមែនចេះតែថាខ្លួនឯងអីយើងសិក្សាអំពីអាហាររបស់សត្វនឹងហើយមានពពួកប្រែតមួយទៀតឈ្មោះថាបរតតោកជីវិកៈប្រែតហើយពពួកប្រែតហ្នឹងគឺស្រេចឃ្លានជានិច្ចណា
រស់អីពិសាក៏អត់បានដែរបរិភោគអត់បានប៉ុន្តែអាចដើម្បីនឹងคลายអត្តភាពបើសិនជាមានញាតិឧទ្ទិសបន់ឲ្យអ្នកយើងមើលដូចជាប្រពួកញាតិរបស់ប្របាទពឹងពិសាណាញាតិនឹងអត់បាយរាប់ផែនដីមកហើយបានតិចក៏អត់ដែរពួកនឹងវាអត់រហូតប៉ុន្តែដល់តែមានអ្នកធ្វើបន់ឲ្យហើយឧទ្ទិសបន់ឲ្យទៅណាឧទ្ទិសបន់ឲ្យទៅប្រែតពពួកនឹងចេះអនុមោទនីអីដល់តែអនុមោទនីវាមិនមែនបន់យើងណាវាទៅសម្រាប់ជាបន់របស់ប្រែតទេប្រែតនឹងបានបន់ថ្នាក់អនុមោទនីនឹងឯងហៅថាអនុមោទនីមយៈបន់ណាបតានុមោទនាហើយដល់តែចេះត្រេកអរនឹងបុណ្យដែលគេឧទ្ទិសឲ្យហ្នឹងអាសភាពបុណ្យដែលកើតឡើងពេលហ្នឹងវាបើកឱកាសឲ្យបុណ្យផ្សេងផ្សេងដែលខ្លួនឯងធ្លាប់ធ្វើពីមុនហ្នឹងចូលមកឲ្យផលអាចស្លាប់ពីហ្នឹងទៅទៅកើតទេវតាក៏បានអីហ្នឹងដែលយើងធ្វើបុណ្យឧទ្ទិសឲ្យហ្នឹងបានចំពោះពពួកប្រែតប្រភេទហ្នឹងនឹងហ្នឹងយើងមិនមែនម៉ៃថាពុកយើងញាតិយើងពិតជាទៅហ្នឹងទេណាគាត់អាចទៅជាទេវតាក៏បានណាអាចទៅជាមនុស្សក៏បានប៉ុន្តែថាយើងតែវាមិនបានដឹងច្បាស់នោះវាអាចនោះវាអាចកំណើតនោះវាអាចអញ្ចឹងបានជាយើងត្រូវតែធ្វើនឹងឯងណានឹងពយល់អញ្ចឹងទៅអោឯងមានពពួកប្រែខ្លះទៅទៀតអឺមានបញ្ជាកម្មធ្ងន់ប្រមាណអាដឹងកំណើតនឹងចិត្តដូចទេពដែរអាចដើរលិទ្ធរបស់ដែលសៅមងដែលជ្រុះទៅនឹងដីតាមលូតាមស្អីស្អីនឹងក្រំតែថាយើងអត់ឃើញឯក្រាំក្រុងតាមផ្សារអីហ្នឹងណាមាននិទានវិធេរៈមួយអង្គលោកនិមន្តទៅបណ្ឌបាទនៅអនុរាធបរិយចេញទៅដល់ខ្លងទ្វារវត្តហ្នឹងមានក្មេងណាក្មេងកូនប្រែតតូចតូចពីរនាក់ហៅលោកម្ចាស់លោកកលែកមើលមិនឃើញតែបង្ហាញខ្លួនណាបានឃើញលោកម្ចាស់និមន្តទៅបណ្ឌបាទជួយហៅម្ដាយខ្ញុំកណ្ដាផងខ្ញុំកណ្ដាឃ្លានណាហើយគាត់យកស្អីមកឲ្យខ្ញុំបរិភោគផងអីចឹងតែឯងស្អីថាខ្ញុំហ្នឹងពពួកប្រែតដូចជាយៈហ្នឹងមិនសូវជាមានទុកប្រមាណទៅទេប្រភេទហ្នឹងរឿងស្រាលបន្តិចអាចលឹកអាចអីបានរបស់សៅមងរបស់គេដាក់ល្អអត់បានទៅទៀតណាអីលោកថាចុះអាត្មាមើលម្ដាយអ្នកឯងមិនហ្នឹងឃើញបានកូនប្រែតហ្នឹងឲ្យឬឈើមួយយ៉ាងអាហ្នឹងជារបស់គេណាព្រោះមិនមែនជារបស់មនុស្សយើងលោកម្ចាស់យកឬឈើនេះទៅកាន់ទៅឃើញហើយលោកទៅឃើញមែនលោកមានចក្ខុទៅពីណាលោកទៅឃើញពេញតែក្បែរក្បែរផ្សារគេចាក់សម្រាមចោលហ្នឹងមិនយេរញ៉ៃតដើមគ្នារបស់ណាកាន់ទៅស្អុយកាន់ទៅអាក្រក់ហ្នឹងគឺទៅលិតទៅហត់កន្លែងហ្នឹងណាហ្នឹងវាមានពពួកសัตว์អញ្ចឹងដែរណាបានជាមានចាស់ចាស់បុរាណរៀបចំពិធីបោះបាយបិណ្ឌដល់វាសៅមងទៅនឹងដីអីចឹងទៅអាហ្នឹងពួកដាក់
ល្អគឺទទួលអត់បានទេណានឹងពពួកសត្វដែលនៅកម្រិតក្រោមក្រោមហ្នឹងអានឹងមកភាពទៅយល់អញ្ចឹងហើយណាដល់តែបើមិនពួកកើតជាឧបបាទិកៈកំណើតពពួកហ្នឹងទេវាអាចកើតជាទេរឆានយើងអត់ទិសបន់ក៏អត់បានឆែនក៏អត់ដឹងណាវាមិនមែនអ្នកស្លាប់ទៅវានៅតែយាមភ្នោនៅតែនឹងចែកដីដែលយើងសែនដែលយើងកប់ហ្នឹងឯងអាហ្នឹងយើងស្ដាប់ធួយូរយើងមានបញ្ញាយើងយល់ទៅតាមធួដែលបណ្ដាលថាកម្មមុនណាវត្តតៃលោកោហើយយើងគិតមើលយើងធ្វើបុណ្យយើងថាបើធ្វើល្អធ្វើបុណ្យបុណ្យនឹងជាជាអនកកម្មបច្ច័យឲ្យបដិសន្ធិក្នុងទេវលោកជាទេវតាណាហើយបានពីណានៅយាមភ្នោហ្នឹងណានៅយាមធាតហ្នឹងនៅយាមកន្លែងកុងម៉ាអីហ្នឹងនេះក្រណែស្មាដាក់ជាបញ្ហាឲ្យសម្ដែងពយល់ទៅដោយច្រើនយើងគិតថាទៅស្លាប់ទៅខ្លាយជាកងម៉ានៅក្នុងអាណានៅភ្នោនៅនឹងហឹងដែលយើងសែនព្រេនអីហ្នឹងណាប៉ុន្តែសួរធ្វើអញ្ចឹងខុសហើយថាអត់ខុសហើយឲ្យតែធ្វើត្រូវយើងដាក់ទៅយើងឲ្យទឹកចំពោះឈ្មោះគាត់ទៅធ្វើកន្លែងគ្រប់បែបសង្គមទៅថ្លៃផ្លែឈើផ្លែព្រៃអីហ្នឹងមិនខុសទេប៉ុន្តែថាបើយើងមានគំនិតថាឲ្យតងប់ទៅនៅម្នឹងអីអាហ្នឹងដែលយល់ខុសនោះបើយើងយល់ថាឲ្យទៅស្លាប់ទៅខ្លាចជាកងម៉ាខ្លាចជាចដូនជីតានៅចាំទទួលសំណែនហ្នឹងបានសតិណាទៅធ្លាក់នរកបានសតិណាទៅកើតជាទេរិឆានបានសតិណាទៅកើតជាមនុស្សបានសតិណាទៅកើតជានរកបានសតិណាទៅកើតជាទេវតាណឹងអានឹងយើងមានបទវិភាគអញ្ចឹងទៅស្ដាប់ឲ្យច្រើនទៅអានឹងយើងលែងឆ្ងល់ណាមកសុខសោសាំងលបតិបញ្ញាការស្ដាប់ច្រើនគឺចម្រើនបញ្ញាណាហើយញាតិញោមគ្រប់គ្នានឹងងប់ទៅចង់នៅភ្នោនឹងចាំទទួលជ្រុះខ្វៃទេអ្នកស្ដាប់ធួរណាពេលស្ដាប់ទៅចង់នៅក្នុងអីមិនក៏ខំទៅមើលដៃមុនមានអ្នកខ្លះហ្នឹងធ្វើកន្លែងដាក់ខ្លួនឯងតាំងពីមិនតាន់ស្លាប់បែអញនៅកន្លែងនេះអញថាកុហកទៅកុហកទៅហើយមានលោកខ្លះធ្វើចែកដីសម្រាប់ដាក់ខ្លួនឯងទៀតណាខ្លាចគេមិនធ្វើឲ្យចេះតែមានអញ្ចឹងថាហ្នឹងដូចស្ដីឲ្យប៉ុន្តែឲ្យគិតទេអីបើថាទៅមើលថាអញនៅនឹងហ្នឹងពិតជាចង់នៅយាមភ្នោហ្នឹងហីធ្វើបន់មកសន្ធឹកហ្នឹងអត់ចង់ទៅកាន់ទេវតាទេអីជួយចេះហ៎ណាឥឡូវបន់ហ្នឹងណាយើងធ្វើកឋិនយើងស្ដាប់ពុទ្ធគោណាជាជាអនកកម្មបច្ច័យឲ្យកើតជាទេពធីតាអីចឹងទៅហ៎អីនៃដល់តែពេលមែនទេទៅមើលកន្លែងងប់ថាអញនៅនឹងដែរមានដែរមានដែរណាយើងកុំគិតអីអាក្រោយស្លាប់នេះអារូបកាយយើងនេះណាត្រូវគិតជាតិកំណើតរបស់យើងវិញណា
ត្រូវគិតជាតិកំណើតវិញកុំគិតអារូបកាយដូចអង្គុលឈើនេះហើយយើងគិតមកយើងជឿថាមានជាតិមុនណាជាតិមុនជាតិហ្នឹងតែយើងស្ដាប់គ្រូយល់ហើយយើងជាពុទ្ធបរិស័ទយើងជឿថាមានជាតិមុនទេមានអញ្ចឹងណាហើយឥឡូវនេះយើងរស់នៅជាមួយរូបថ្មីនេះជាមួយជីវិតថ្មីនេះមានកវ៉ែលទៅមើលភ្នោចាស់ពីមុនដែរភ្នោចាស់ពីមុនគេធ្វើមកបបិនយៈហ្នឹងក៏គ្មានទៅអាឡ័យដែរណោះណាយើងមានទៅលវាំងឯណាកូនអញពីមុនឯណាគេកប់អញឯណាពីមុនមកណាបើទុកជាថាគេប្រាក់ថាគេកប់ខ្ញុំឯណោះឥឡូវគេធ្វើម៉ងឲ្យស្អាតណាអារូបពីមុនណាមិនរូបជាតិនេះទេណាទោះបីតែដឹងជាតិថាណោះគឺកប់ខ្ញុំដាក់ឯណោះរូបកាលមុនណោះយើងទៅដេកម៉ងឬក៏មកដេកផ្ទះបើនិយាយចឹងនៅលើកោកបើតែខ្ញុំគិតមិនឃើញងាប់ទៅខ្លាចគេយកទៅដុតកាត់មកខ្មៅវិញណាទៀតណាគេតែចង់ឯងណានឹងក្រាន់តែនិយាយឲ្យពិចារណាដូចគ្នានឹងយើងលក់ដីដូចលក់ដីកន្លែងផ្ទះចាស់ណាការលះអត្តភាពហើយកាន់យកនៅអត្តភាពថ្មីដូចគ្នានឹងយើងដូរដីណាដូរដីដូរផ្ទះទៅនៅស្រុកថ្មីយើងលក់អស់ហើយឬក៏របស់នឹងយើងទៅពាក់គេយើងប្រគល់ឲ្យម្ចាស់គេទាំងអស់ហើយយើងទៅនៅនឹងស្រុកថ្មីតើយើងគួរគិតកសាងជីវភាពថ្មីឬក៏ទៅខ្វល់អតីតចាស់ដែលឲ្យគេហៅនឹងគឺត្រូវគិតថ្មីដូចគ្នានឹងយើងកើតជាតិនេះយើងមិនដែលទៅខ្វល់ជាតិមុនទេមែនទេនឹងហើយជឿបន់ក៏ដោយមិនជឿបន់ក៏ដោយប៉ុន្តែយើងគិតរាល់ថ្ងៃគឺយើងគិតជីវិតហ្នឹងគិតជាតិហ្នឹងគិតរាល់ថ្ងៃហ្នឹងកូនប្រពន្ធក៏គិតឥឡូវហ្នឹងប្តីក៏គិតឥឡូវហ្នឹងមាតាបិតាកូនប្តីពីជាតិមុនលះបង់អស់ហើយអត់មានយកមកគិតអីដល់ឥឡូវនេះទៀតទេហើយដល់តែយើងស្លាប់ពីឥឡូវនេះហ៎យើងនឹងឈប់បានគិតរឿងឥឡូវនេះហើយកើតជីវិតថ្មីយើងនឹងគិតរឿងថ្មីទៀតមែនទេចឹងមែនទេណាឬក៏ពេលស្លាប់ហើយនៅតែទៀមទាមកជួយគិតគេណាទៀមទាលុយនោះវាមិនបានមកស្រួលមកចិញ្ចក់ក្បែរផ្ទះហ្នឹងទៅមិនទៅណាដែលអាឡ័យណាដែលយើងអត់រួមលះកាត់សេចក្តីកង្វល់យើងរៀនលះបន្តិចបន្តិចយើងរៀនណាឲ្យវាកើតពីការរៀនណាវាមិនមែនណាអីទេយើងមិនបានដូចជាអរិយបុគ្គលក៏យើងសុំឲ្យបានដូចថាអរិយបុគ្គលលោកលះបាន 100% ណាមច្ឆរិយៈអត់មានសោះគឺលះបើកំណាញ់100លោកលះទាំង100ឥឡូវយើងមិនបាច់ថាបានទាំង100យើងត្រូវតែមានភាគរយយើងរៀនលះ1 2 3 4 5អញ្ចឹងទៅណាឲ្យវាឡើងកម្រិតរហូតទៅរហូតដល់វាគ្រប់100%ទៅជាអរិយបុគ្គលវាទៅពីការសន្សំហ្នឹងយើងចង់ផ្លាស់ភ្លាមទៅជាអរិយបុគ្គលមិនបានហើយក៏យើងមិនមែនអស់សេចក្តីសង្ឃឹមថានឹងបានជាអរិយបុគ្គលដែរសូម្បីតែផ្លូវឆ្ងាយយើងនិយាយថាវត្តដាក់នឹងឆ្ងាយវារាប់
លៀនអាសង្ខ័យយោចអីយ៉ាងណាបើប្រកិតទីចំណាយបើយើងឈានទៅមួយជំហានមួយជំហានវាមិនមែនចំណាយនឹងនៅតដែលវាកាត់បន្ថយហើយវាត្រូវតែចិត្តតែចិត្តបន្តិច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 រហូតណាវាឆ្ងាយប៉ុណ្ណាក៏វាមិនឆ្ងាយដូចដែលយើងមិនតន់ដើរដែរណាវាលែងតែយើងនៅត្រឹងឬក៏យើងដើរថយក្រោយអានឹងបានវាកាន់តែឆ្ងាយយ៉ាងណាមិញការដែលយើងរៀនវឹកហាត់អប់រំផ្លូវចិត្តឲ្យមានបុណ្យកុសលគឺវាអត់មាននៅតដែលទេណាហើយបើទុកជាថាយើងមិនរៀនលះបង់ក៏គង់តែលះបង់ហើយក្នុងលោកនឹងនរណាណីក៏ដែរមិនព្រមក៏ត្រូវតែលះព្រមក៏ត្រូវតែលះដូចគ្នាហើយបើយើងរៀនលះបន្តិចបន្តិចទៅអ្វីដែលយើងអាចធ្វើជាគុណសម្បត្តិអប់រំដល់ចិត្តយើងបានជាមនុស្សដល់ចិត្តបានហើយនឹងឲ្យសេចក្តីសុខដល់គេបានទៅវាប្រសើរប្រពន្ធណាមនុស្សយើងមិនមែនធ្វើសេចក្តីសុខឲ្យតែខ្លួនឯងប៉ុណ្ណោះទេយើងអាចផ្ដល់សេចក្តីសុខឲ្យអ្នកដទៃដោយការធ្វើទានដោយការរក្សាសីលណាយើងមានសិលយើងមិនមែនឲ្យតែសេចក្តីសុខខ្លួនឯងទេយើងឲ្យសេចក្តីសុខដល់មនុស្សច្រើនគ្នាណាយើងអត់សម្លាប់យើងអត់លួចប្លន់ណាទេវាមិនមានគុណដោយចំពោះក៏ប៉ុន្តែអ្នកទាំងអស់នោះរស់ដោយយើងអត់សម្លាប់យើងអត់លួចយើងអត់ប្រព្រឹត្តខុសក្នុងកាមអត់និយាយកុហកអត់បោកប្រាស់ណាទេគេបានសុខគេបានទឹកមុខស្រស់បោះជាមួយក្រុមគ្រួសាររបស់គេនឹងសេចក្តីស្លាប់នេះវាមិនមែនតែសម្រាប់ឧបាសកកាន់តែណាយើងទាំងអស់គ្នានឹងក៏ដូចគ្នាដែរណាទើបបានជាស្ដាប់ធัวពេលនេះថ្មីបិទទៅថាបន់ប្ររពឲ្យគាត់ដែលស្ដាប់ទៅតែដែលស្ដាប់ធัวនឹងគាត់ស្ដាប់ឬក៏យើងស្ដាប់ណាគាត់ធ្វើបន់ឬក៏យើងធ្វើបន់ណាបន់យើងស្ដាប់ធัวយើងបំពេញទៀនអត់មានអ្នកស្ដាប់នឹងអ្នកធ្វើទេណានៅក្នុងអតកថាមហាទេវទូតទៅសូត្រអីហ្នឹងក៏មានសម្ដែងការដែលឲ្យមានជាឧបមាអ្នកដែលស្លាប់ទៅនឹងដូចជាប្រាប់យើងថាការស្លាប់ហ្នឹងមិនមែនតែគាត់ទេណាឬថាមិនមែនដូចតែខ្ញុំទេអ្នកទាំងអស់គ្នាក៏ស្លាប់ហើយតែស្លាប់ដូចខ្ញុំអត់បានស្ដាប់ព្រោះទេអ្នកទាំងអស់គ្នាមិនទាន់ស្លាប់ត្រូវប្រឹងប្រែងត្រូវស្វែងយល់ណាធ្វើបុណ្យកុសលផ្សេងផ្សេងធ្វើទានធ្វើសាលអីហ្នឹងត្រូវតែធ្វើឲ្យហើយណាកោជាញាមរណានសវេណណាដែលដឹងថាខ្លួនឯងស្លាប់នៅថ្ងៃស្អែកបាននោះឱកាសពេលវេលាវឹកហាត់អប់រំផ្លូវចិត្តយើងចាំបានអីទៀតសម្បត្តិមនុស្សគឺជាកតិសម្បត្តិដ៏ពិសេសញាតិនោះណាដែលយើងចង់បានសេចក្តីសុខយើងមើលភពឋានទាំង31ភូមិបើអាបាយភូមិ4គឺដាច់ខាតអត់អាចចម្រើនបុណ្យកុសលបានជាពិសេសគឺបញ្ញាហើយយើងមានខ្វះសម្បត្តិនឹងឯណាណែអត់មានបានដូចគោដូចក្របីដូចចម្រិតដែលគេដាក់លក់តាមផ្សារនឹងឯណាណែដើម្បីឲ្យបានសម្រេចនៅគុណដ៏ខ្ពង់ខ្ពស់នោះគឺអរិយមគ្គអង្គ8ប្រការគឺត្រូវតែចាំបាច់បាននៅកតិសម្បត្តិសិនក្នុងលោកនោះប្រការក្នុងអសញ្ញសតាក៏មិនអាចដើម្បីចម្រើនបញ្ញាបានព្រោះអត់មានចិត្តវិញ្ញាណដែលត្រូវដឹងរឿងរ៉ាវអីក្នុងលោកនេះរួមទាំងនាមខណ្ឌទាំងអស់គ
ឺអត់មាននៅក្នុងអសញ្ញសត្តបុគ្គលនឹងមានតែរូបព្រំ15ហើយនឹងកាមសុគតិ7 7និង15ប្រមាណណា7និង15ប្រមាណ22ហ្នឹង22ហ្នឹងគឺអាចចម្រើនគុណធម៌បានណាជាកតិសម្បត្តិរួមមនុស្សមួយផងមនុស្សហ្នឹងជាសម្បត្តិជំហានទី1ធ្វើឲ្យយើងបាននៅប្រយោជន៍ណាហើយបើយើងមានទស្សនៈប៉ុន្តែយើងអាចបានសម្បត្តិមនុស្សហ៎កើតជាសត្វទេរឆានទៅកើតជាប្រែទៅកើតជាស្អីទៅមានអាចដើម្បីចម្រើនគុណធម៌អីបានបាទញាតិយកមើលក្នុងកម្ពីទៅដែលព្រះអង្គសម្ដែងសត្វលោកយើងតែងតែមិនទទួលស្គាល់នៅអ្វីដែលកំពុងតែមានលុះតែវាបាត់បង់ទៅបានស្ដាយក្រោយណាធ្លាក់ជាប្រែតអីដែលនឹកឃើញអំពើខ្លួនឯងធ្លាប់គេងបន្លំគេធ្លាប់ជេរគេធ្លាប់ឈ្លោះគេគ្រប់សឹងតែគ្រប់ប្រែតទាំងអស់ដែលពាក្យតម្អួយតម្អែនរបស់អ្នកនៅក្នុងអបាយភូមិណាគឺដឹងអត់មានផ្លេចទេព្រោះជាឧបបាទិកៈកំណើតអត់មានដេកក្នុងផ្ទៃណាកម្មនឹងតតែងឲ្យកើតទៅធំតែបងដូចអ្នកដេកលក់ឲ្យភ្ញាក់ឡើងវិញអត់ផ្លេចទេគ្រាន់តែភ្ញាក់ឡើងដូចភ្ញាក់ឡើងភ្លើងឆេះបណ្ដោយហើយដឹងថាឆេះដោយសារអីអត់មានផ្លេចសោះណាពេលនឹងឯងដែលរាប់ម៉ឺនកោតឆ្នាំនឹងត្អូនត្អែហើយសន្យាហើយសន្យាទៀតអត់មាននរណាមកសន្យាជាមួយទេគឺខ្លួនឯងនឹងលុនតួថាឲ្យទៅខ្ញុំបានទៅជាមនុស្សវិញខ្ញុំលែងចង់ឈ្នះនរណាលែងចង់មានចង់បានឲ្យខ្ញុំគិតធ្វើតែបន់គិតតែរិះសាសិលឲ្យល្អគិតតែស្ដាប់ធម៌សិក្សាពធម៌អីជួបពុទ្ធស្ដាប់ពធម៌អីមានអ្នកពោលធម៌ខ្ញុំស្ដាប់ធម៌ដើម្បីចេញចាកពីលោកនេះខ្ញុំខ្លាចហើយខ្ញុំរៀងហើយខ្ញុំជឿហើយអើគ្រាន់តែជឿហើយប៉ុន្តែខ្លួនឯងវាធ្លាក់ទៅហើយបានអីមកកែខ្លួនរួចភ្លាមណាអីដល់តែពេលរួចមកវិញវាភ្លេចអស់ទៅមកជាមនុស្សពលជាមួយសម្បត្តិមនុស្សហ្នឹងរឿងខ្លាចមានខ្លាចធ្លាក់នរកខ្លាចធ្លាក់ប្រែតណាខ្លាចអត់ទ្រព្យខ្លាចគេមើលងាយខ្លាចគេនិន្ទាទៅខ្លាចអារឿងដែលមិនគួរខ្លាចទៅវិញតែខ្លួនសត្វលោកទាំងអស់ពីមុនធ្លាប់សន្យាចំពោះខ្លួនឯងថាឲ្យតែបានជាកំណើតមនុស្សខ្ញុំលែងចង់បានអីពីលោកនេះហើយដឹងព្រោះសម្បត្តិពីមុនបោះចោលអស់ខ្ញុំសូមឲ្យបានរស់ទៅជាមនុស្សហើយខ្ញុំខំចម្រើនសេចក្តីល្អនរណាជេរនរណាថានរណាបៀតបៀនខ្ញុំមិនតបតទេហ្នឹងអ្នកនៅក្នុងអបាយភូមិយើងដែលត្អូញណាដែលត្អូញហើយសន្យាចំពោះខ្លួនឯងថាឲ្យតែបានជាមនុស្សខ្ញុំខំធ្វើបន់អត់មានចង់ឈ្នះចង់ចាញ់នរណាថាអីថាទៅគឺយកខ្លួនគេទៅខ្ញុំលែងចង់ឈ្នះនរណាហើយនឹងសឹងគ្រប់គ្នាញញឹមសិក្សាកម្ពីទៅណាប៉ុន្តែដល់តែវាបានចេះមកវាលែងខ្លាចបាបវាលែងខ្លាចអារឿងធ្លាក់នរកវាលែងខ្លាចធ្លាក់ប្រែតហើយលែងទាំងជឿថាមានប្រែតទៅទៀតណាលែងទាំងជឿថាមាននរកទៅទៀតណាអាហ្នឹងមកពីអីមកពីដេកក្នុងគួរហ្នឹងយូរពេកទៅវាភ្លេចអស់ទៅណាហ្នឹងហើយវាពុលនឹងសម្បត្តិមនុស្សបានសុខសប្បាយតិចតិចចឹងទៅវាភ្លេចអាក្រាលំបាកដែលខ្លួនឯងសន្យានោះមនុស្សយើងវាអញ្ចឹង
មើលតែយើងលំបាកសម័យពលពតវាមិនតាន់ងាប់ខ្លះទៀតផងក៏នៅតែតែភ្លេចខ្លួនដែរការដែលមកកំប៉ុង4 10 20 30នាក់នឹងសន្យាថាមិនណាអត់ចំពោះខ្លួនឯងណាបន់ថាមិនឲ្យតែខ្ញុំបានវិសាស្អាតខ្ញុំធ្វើអីក៏ធ្វើដែរមានដែលនឹកសម័យថាចង់បានឡានជិះទីណាណាសម័យពលពតណាញាតិញោមដែលផងថាចង់បានឡានជិះណាចង់បានអីខ្ញុំចង់បានតែឆ្អែតតើណាហើយឥឡូវមានតង់ងប់ឲ្យផ្លាស់ជាតិណាមិនក៏ភ្លេចអស់ណាវាសាត់លោកយើងវាភ្លេចអញ្ចឹងអារឿងហ្នឹងវាអាសេចក្តីសុខបន្តិចបន្តិចហ្នឹងយើងមកបាំងអស់ណាវាបាំងអស់ទៅវាមិនមែនចង់បានត្រឹមតែឆ្អែតឥឡូវហ្នឹងហូបឆ្ងាញ់ជេរប្រពន្ធទៀតបាញ់ដាំបាយឆ្ងាញ់ឆ្លងកើតបាយវាមិនឆ្ងាញ់ទៅធ្វើការទៅទៅជួទៅមកវិញប្រពន្ធដាំបាយឆៅបន្តិចហ្នឹងខឹងទៀតឆ្លងមិនតាន់ឆ្អែតហ្នឹងខឹងទៀតណាណាតែដល់កាលមុនយើងថាឲ្យតែមានបាយអំបិលក៏ខ្ញុំពិសាដែរមែនទេចឹងមែនទេណាស្មាមិនដឹងទេឬតែញាតញោមថាឬស្មាថាខុសណាកាលនោះហូបតែបបរពិសាបបរអីប៉ុន្តែបើថាបើគេឲ្យបាយរឹងអីគេឲ្យតែអំបិលក៏ខ្ញុំព្រមដែរមែនទេណាហើយឥឡូវព្រមដែរព្រមដែរឥឡូវក៏ហក់ខ្លួនឯងដែរណាມັນក៏ហក់ទេគឺវាមិនចាំពាក្យសម្ដីខ្លួនឯងណាក៏ហក់ដល់តែតាំងចិត្តតែក៏ហក់នេះវាមិនក៏ហក់ទេវាក្រំតែវាភ្លេចណាដូចជាមេអំបៅដែលបានដុសស្នាប់ទៅភ្លេចគ្រាកាលខ្លួនឯងនៅជាដង្កូវអញ្ចឹងវាធម្មតាអញ្ចឹងមិនថាណាទេសត្វលោកយើងវាអញ្ចឹងវាទល់តែបានភាពជាអរិយបុគ្គលទៅឃើញអ្វីអ្វីហ្នឹងវាអត់មានសារៈសំខាន់អីជាងបុណ្យកុសលដែលត្រូវបំពេញទេហើយតារាណានៅជាពុទ្ធជនហ្នឹងចាំភ្លេចខ្លួនឃើញសម្បត្តិក្នុងលោកនេះលះខ្លួនឯងចោលលះខ្លួនឯងចោលលះខ្លួនឯងចោលត្រង់កន្លែងណាមេតបោះខ្លួនឯងទៅក្នុងដែលមេតបោះខ្លួនឯងទៅក្នុងបលាយទឹកឈ្មោះតែលះខ្លួនឯងទេគឺអត់សន្សំបុណ្យកុសលហើយឲ្យខ្លួនឯងធ្លាក់ទៅនៅក្នុងអំពើបាបដែលជាអកុសលធូរអាហ្នឹងឯងដែលឈ្មោះថាបោះខ្លួនឯងចោលបោះហ្នឹងមើលមិនឃើញត្រង់ត្រីទេតែដាច់ខ្យល់វឹងទៅឆ្ងាយទៅបងណាធ្លាក់ជ្រៅទៅបងយើងបោះទៅក្នុងបលាយយ៉ាងច្រើនគ្រេចជើងគ្រេចដៃប៉ុន្តែដែលខ្លួនឯងសន្សំបាបអកុសលហើយជាមើលតែបាបអកុសលហ្នឹងបោះយើងទៅបោះទៅណាទៅអបាយភូមិហើយស្ដារធ្វើម៉េចឡើងធ្វើម៉េចមានផ្លូវណាឡើងមកវិញផ្លូវឡើងទៅអបាយភូមិវាមានតែកុសលធម៌ហើយងាយឯណាដើម្បីនឹកឃើញកុសលធម៌បំពេញដើម្បីបានភាពជាមនុស្សជាទេវតានោះនឹងយើងដឹងហើយមនុស្សមុននឹងស្លាប់វានៅត្រូវមានមរណាសន្នជីវ័នហើយមរណាសន្នជីវ័នហ្នឹងវាត្រូវមានកុសលជីវ័នទៅបើកឱកាសឲ្យកុសលផ្សេងៗហ្នឹងឲ្យផលបានតែយើងមើលនៅរក់ឆេះងាប់ឆេះងាប់ឆេះងាប់ហើយដែលមិនអាចងាប់ហើយមកកើតជាមនុស្សងាប់ហើយទៅកើតទេវតាមកពីអីមកពីអត់អាចដើម្បីនឹករកបុណ្យកុសលឯណាឃើញទេវាខ្លោចផ្សាណាវាឈឺណាណាយើងរាល់ថ្ងៃយើងស្ដាប់ធម៌ប៉ុណ្ណឹងចុកជើងល្មមហើយបាយបន្តិចស្ដាប់ធម៌មិនទាំងកើតផងហើយទម្រាំទៅឆេះឈឺឈឺរោធួយណាស្ដាប់ណាមើលឆេះខ្ទេចឆេះខ្ទីអស់អញ្ចឹងណាអញ្ចឹងបានយើងត្រូវតែរៀនលះបង់ទៅណាកើតពីការវឹកហាត់អត់មាននរណាមកវឹកហាត់ជំនួសយើងទេណា
ហើយញាតិញោមគួយស្ដាប់ពធហ្នឹងមើលនៅមើលគ្នាឃើញទៅជួយគ្នាម្ដងម្នាក់ម្ដងម្នាក់ជួយទៅជួយមកយូរយូរអស់កលិញចាំមើលតែម្ដងម្នាក់ម្ដងម្នាក់ម្ដងម្នាក់ហើយម្ដងម្នាក់ហ្នឹងកុំម្ដងគេម្ដងគេទៅវាមានម្ដងអញផងដឹងចឹងហ៎ហ្នឹងហើយមិនម្ដងគេម្ដងនៅនេះម្ដងនៅនោះភ្លេចចង្អល់មកខ្លួនឯងថាពិតជាមានម្ដងអញណាម្ដងខ្ញុំណាហើយខ្ញុំនឹងអស់សិទ្ធិនៅជេរគេទៀតហើយអស់សិទ្ធិនៅត្រួតត្រាណាណាទៀតហើយអស់សិទ្ធិនៅខឹងណាណាទៀតហើយណាមានប្រយោជន៍អីជីវិតហ្នឹងបើកើតមកហើយអត់សន្សំបុណ្យកុសលញាតិញោមមើលដៃជើងមុខមាត់យើងហ្នឹងញាតិញោមទៅវិញឆ្លប់កញ្ចក់មើលឲ្យច្បាស់មើលញាតិញោមណាមានកញ្ចក់ធំអាកញ្ចក់ទូវាទៅច្បាស់ឆែកមើលនៅក្នុងខ្លួនយើងឲ្យអស់រੋតម្លៃឲ្យឃើញនៅក្នុងដៃជើងមុខមាត់រាងកាយនេះរੋឲ្យឃើញទៅកន្លែងណាមួយដែលថាថ្លៃណាបើអត់មានសន្សំគុណធម៌ក្នុងចិត្តសន្តានទេខ្លួនប្រានមនុស្សនឹងវាអត់តម្លៃទៅទៅសោះណាងាប់លៀមគឺអត់ដឹកទេឡាននោះនោះយើងណាណាដឹកកលានដឹកខ្មោចទេឡានពេកទេគេហ៊ានដឹកវាទៅចង្រៃដល់គេគេលែងហ៊ានដឹកទៅទៀតចាញ់ខ្មោចជ្រូកបើខ្មោចជ្រូកគេដឹកយកទៅកាប់ស៊ីណាគេអត់ខ្លាចចង្រៃតែខ្មោចមនុស្សគេដឹកឯងណាហើយវាលោយត្រង់ណាមនុស្សហ្នឹងណាហើយវាមានប្រណេះទៀតតែធ្វើតាមអញឲ្យងាប់ទៅមកកាច់មានចឹងទៀតអញមកឲ្យសុខទេតែអញងាប់ទៅអត់ធ្វើតាមអញអញអត់ឲ្យសុខទេខ្លាំងចឹងទៅទៀតណាមានទេមានអ្នកខ្លាំងចឹងហ៎ណាជាថាហ៎ណាហើយសន្យាទៅទៀតបើខ្លួនឯងធ្វើតាមពុកពុកងាប់ទៅគុកគុកនៅចាំថែរសាហើយអត់ទៅឋានសួគ៌អីចាំមើលឃ្វាកូនរហូតណាមើលកូនមិនអស់ចិត្តឥឡូវហ្នឹងចង់ងាប់ហើយមកតាមរសាទៀតណាយើងច្បាស់ហើយឥឡូវហ្នឹងមិនជាតិមុនតែយើងអត់កូនទេកូនយើងពីជាតិមុនមិនតាន់ងាប់អស់ផងតាមមើលនោះប៉ុន្តែយើងមានបានទៅរសាកូនជាតិមុននេះណាឬក៏រសាកូនជាតិហ្នឹងណាមិនបាច់ឆ្លងជាតិទេយើងមើលតែប្តីប្រពន្ធគេប្រពន្ធមួយស្លាប់ទៅមួយការដែលស្រឡាញ់គ្នាគេថាជាតិណាក៏ជួបគ្នាដល់មួយស្លាប់ទៅគេយកមួយទៀតតែគេទៅនិយាយមួយពីណាបងស្មោះតែអូនហ្នឹងគេនិយាយមួយពីណាហ៎គេនិយាយមួយអ្នកថ្មីទៅបានហ្នឹងណាមើលតែឆ្លងប៉ុន្តែតាមពិតវាអញ្ចឹងមែនហ្នឹងឯងណាហ្នឹងហើយមួយនឹងស្លាប់ទៅទៀតទៅគេយកមួយទៀតគេសន្យាមួយណាទៀតមួយអ្នកថ្មីរហូតណាដឹងមិនតាំងផ្លាក់ជាតិហ្នឹងមនុស្សតែមួយតដែលផងរាប់អានគ្នាក៏អញ្ចឹងដែរម្ដងឆ្លាញ់ដល់នេះទៅម្ដងរាប់អានដល់នោះទៅដល់នោះចិត្តល្អជាងទៅឆ្លាញ់ដល់នោះម្ដងទៅវាធម្មតាអញ្ចឹងចិត្តឆ្លាញ់ហ្នឹងវាមិនឆ្លាញ់ទៅជាចិត្តឈប់ឆ្លាញ់អាឆ្លាញ់មុនហ្នឹងវារលត់ទៅហើយបរិស័យនៃការឆ្លាញ់ហ្នឹងវាខ្សោយជាមួយនៅហ្នឹងដល់វាជួបបុគ្គលណាដែលមានបរិស័យជាមួយគ្នាវាឆ្លាញ់ដល់នោះទៀតអញ្ចឹងទៅចិត្តថ្មីការដាំឆ្លាញ់បុគ្គលនោះទៀតអញ្ចឹងទៅណានឹងតែនិយាយក្រំតែឲ្យមានបទពិចារណាច្រើនហើយជំនួយឧបការៈដល់ការមិនប្រមាទដើម្បីកុំឲ្យយើងឃើញថាកិត្តិយសគេឈ្មោះស្អីស្អីវាសំខាន់ជាងការដែលយើងធ្លាប់
សន្យាចំពោះខ្លួនឯងកាលតែនៅអបាយភូមិនោះណាហើយយើងចង់បានស្អីពីលោកនេះញាតិញោមពិចារណាឲ្យមើលឃើញតើសត្វលោកយើងនឹងណាមិនមែនឲ្យបោះបង់ខ្លួនឯងចុកចោលទេហើយយ៉ាងម៉េចទេប៉ុន្តែថាសតិសម្បជញ្ញៈណាការដឹងខ្លួនអាហ្នឹងគឺជាធម៌ដែលត្រូវធ្វើជាធម៌មានឧបការៈដល់សត្វលោកយើងណាយើងមើលមនុស្សលោកដែលមិនបានអាស្រ័យពធរបស់ព្រះសម្មាសម្ពុទ្ធណាគឺគេលើកតែរឿងកិត្តិយសតែម្យ៉ាងទេទោះបីតែគេធ្វើនៅក្នុងអំពើសុចរិតគឺគេចង់បានកិត្តិយសណាគេមិនបាននឹកឃើញទៅដល់រឿងបុណ្យម្យ៉ាងទៀតទេដោយច្រើននៅក្នុងលោកហ្នឹងដូចមានសុភាសិតគេថាស៊ូស្លាប់ក្នុងកិត្តិយសប្រសើរជាងរស់លើញើសឈាមគេអីណានៃអាហ្នឹងគឺគេគិតត្រឹមថាធ្វើអីឲ្យបានកិត្តិយសល្អហើយមិនបៀតបៀនគេតែប៉ុណ្ណឹងឯងគេមិនបានដឹងថាអំពើល្អនេះដែលខ្លួនឯងធ្វើហ្នឹងនឹងឧបការៈដល់ដំណើរជីវិតក្នុងសង្សារវដ្តអីគេអត់បានទេគឺគេស្រឡាញ់ត្រឹមកិត្តិយសហ្នឹងហើយងាប់ហើយបានគេបានផ្លាកពាក់លើភ្នោទៀតណាអញ្ចឹងមើលអ្នកងាប់ទៅអ្នកសាក់តូចពាក់ផ្លាកល្មមទៅសាក់ធំក៏ពាក់ផ្លាកឲ្យខ្មោចទៀតហើយខ្មោចដឹងដែរណែអីក្រែងលោកបានពាក់ផ្លាកទៅធ្វើយមរាជទៀតឯងណែអានឹងគ្រាន់តែថាឲ្យគិតទេមិនជាស្អីទេគេគោរពអ្នកមានឧបការៈអីយ៉ាងណាមិនជាខត់ទេណាគ្រាន់តែឲ្យគិតពិចារណាតែប៉ុណ្ណោះនឹងអីសរុបរួមមកវិញទៅដែលនិយាយឲ្យច្រើនទៅនឹងកាលណាយើងយល់អំពីអាហាររបស់សត្វលោកនេះដែលយើងធ្វើបន់ក្តីយើងឧទ្ទិសក្តីយើងអីក្តីយើងនឹងលែងភ្ញាក់ផ្អើលទៅណាទៅណីទៀតហើយហើយយើងឲ្យដឹងថាកម្ដៅសត្វលោកនឹងមានច្រើនណាស់ណាមានអមនុស្សនឹងប្រឡងខ្លួនខ្លះទៅមានពពួកយក្សអីហ្នឹងក៏មានវាមិនប្រកាសពជាថាកុមារយើងនឹងចេះតែមកកាច់អីទេណាហើយតែធ្វើខុសកុមារកាច់វាមានពពួកអមនុស្សពពួកយក្សពួកអីហ្នឹងវានៅចិត្តយើងរាប់រយរាប់ពាន់ឆ្នាំវាដឹងរឿងយើងទាំងអស់អឺហើយវិមិត្តខ្លួនទៅវាវិសោកឲ្យឃើញទៅអញចេះអញចង់ឲ្យនេះអញអញកាច់គឺអាចមានអញ្ចឹងណាវាមិនមែនឲ្យតែស្លាប់ទៅនឹងឃើញនឹងពិតជាអ្នកស្លាប់នឹងទេយើងមើលដូចជាអ្នកស្លាប់ដោយចៃដន្យធ្លាក់ពីលើចុងថ្នោតអីហ្នឹងច្រើនតែលងមកប្រភេទហ្នឹងច្រើនតែលងណែណាដើរទៅក្រោយដូចឃើញមនុស្សធ្លាក់ក្ដុកពីលើចុងថ្នោតមកអញ្ចឹងវាមិនមែនអ្នកហ្នឹងទេដោយច្រើននោះណាគឺពពួកអមនុស្សផ្សេងៗហ្នឹងវាបានឱកាសហ្នឹងវាលេងតាមអញ្ចឹងឯងណាតែរឿងដែលត្រូវគឺយើងក៏ទិសបុណ្យណាក៏ដោយអ្នកមកប្រឡងខ្លួនក៏ដោយអ្នកពិតប្រកបក៏ដោយគឺយើងក៏ទិសបុណ្យឲ្យទាំងអស់អត់មានដើម្បីធ្វើចង្រៃអីយ៉ាងម៉េចទៅទៀតទេណានឹងវាញាក់បើទូទាំងប្រទេសហើយរឿងហ្នឹងបាទខ្មែរជានិយាយទៅក្រែងដោបានដឹងខ្លះមិនមែនបដិសេធថាមិនមានទេរឿងអ្វីៗដែលបើកើតឡើងវាសពឲ្យឃើញអីយ៉ាងម៉េចយ៉ាងណាក៏វាពិតប្រកបអញ្ចឹងជួនក៏អ្នកពិតនឹងមកមែនទេជួនកាលក៏អ្នកប្រឡងខ្លួនមកក៏បានដែរណាពពួកសត្វហ្នឹងវាមានច្រើនព្រោះវាគ្រាន់តែជាអតិសមានកាយតែដូចតែមនុស្សយើងហ្នឹងមនុស្សយើងចេះកុហកទេមនុស្សយើងណាទៅជាអមនុស្សក៏ចេះកុហកដូចគ្នា
វាចង់បានសម្ដែងវាចង់បានស្អីទៅវានិមិត្តធ្វើដូចជាដូនជាតាយើងហ្នឹងក៏មានដែរណាអោអីអាហាក្រៅពីមនុស្សពីទេរឆានទៅទេរឆានវាមានរៀងរៀងខ្លួនជាធម្មជាតិស្មៅដីវាចលែងវាស៊ីដីអញ្ចឹងទៅមនុស្សហ្នឹងវាអាចងាប់ទៅកាត់ចលែងអញ្ចឹងបានដែរមិនមែនទៀងទៅនៅតែខ្មោចមកចាំទទួលសំដែងពីយើងទេប៉ុន្តែមិនមែនហាមឃាត់ឲ្យជប់ឲ្យធ្វើទេគ្រាន់តែឲ្យដឹងថាការគោរពគុណនៅតែធ្វើអញ្ចឹងហើយយើងជឿជាក់ថាការដែលយើងគោរពគុណគឺបានបន់ទៅរឿងនៅនោះទទួលមិនទទួលយើងអត់ដឹងណាអាហ្នឹងគឺមានធ្វើខុសអីណាហ្នឹងហើយដល់ទៅអាហារទេវតាគឺមានអាហារគឺផ្សេងទៅទៀតគឺមានទៅឃ្លានដីជ្រូកខ្វៃរបស់យើងហ្នឹងទេវតាគឺសោយអាហារទឹកអញ្ចឹងទៅណាហើយពពួកញាតិនឹងអាចណាអាចមានបុណ្យណាមួយញ៉ាំងគាត់ឲ្យកើតក្នុងទេវតាហើយវាមិនមែនថាមនុស្សអ្នកស្លាប់នឹងទៅកើតភពថ្មីហើយវាមានភូត4ណេដាអង្គុយយំភ្នោនឹងណាមានស្មូតខ្លះថាអញ្ចឹងណាសិសេឃើញសិផលខ្លះហ្នឹងហើយនៅតតភូត4អង្គុយយំភ្នោអីណាដីអញ្ចឹងទៅហើយចុះអ្នកស្លាប់ហ្នឹងវាបែកទៅប្រមាណខណ្ឌទៅចឹងបើសត្វលោកក្នុងសង្សារវត្តហ្នឹងចែកទៅវាមានបញ្ញាខណ្ឌហ្នឹងហើយវារលត់ទៅវាកើតកន្លែងថ្មីទៀតទៅវាមិនមានបែកស្អីពីរូបកាយដែលស្លាប់ហ្នឹងទៅចាំភ្នោហើយមានព្រលឹងមានវិញ្ញាណទៅកើតភពថ្មីទៀតផ្សេងដែរណីទេណាហ្នឹងនិយាយឲ្យបានច្រើនចឹងទៅណាញាតិញោមស្ដាប់យល់ក៏យល់ទៅបើមិនយល់វិភាគទៅទៀតទៅឲ្យស្ដាប់ធួរឲ្យច្រើនទៅទៀតទៅនឹងប៉ុណ្ណឹងឯងថ្ងៃហ្នឹងទៅពីមកដល់ពីថ្ងៃបិញមុនដល់បន្តិចហ្នឹងមកពីពុទ្ធមណ្ឌលធម្មទូតនៅគៀនស្វាយខេត្តកណ្ដាលឯណោះណានិយាយបានប៉ុណ្ណឹងឯងណាហើយបើខ្លះខាតតណាតណីទៀតចាស់មុនបន្តទៀតតែណាការរៀបរាប់មកនៅក្នុងបុណ្យប្រសាលហើយមានបទវិធាហើយញាតិញោមនឹងជួលត្រូវហើយនឹងមានស្មារតីក្នុងការបំពេញបុណ្យកុសលប៉ុណ្ណេះនេះសូមឲ្យបានជាជំនួយប្រាជ្ញាស្មារតីក្នុងការគិតអ្វីៗឲ្យបានត្រឹមត្រូវកុំលងលុះទៅនៅក្នុងវិឆាតតិផ្សេងផ្សេងហើយឲ្យជាការឧបការៈដល់បញ្ញានឹងឲ្យកាន់តែចាស់ខ្លាទៅរហូតបានសម្រេចផុតទុក្ខទាំងអស់គ្នាសូមអនុមោទនាប្រតិស្នាបាន10មើលគាត់ណាកាលណាគង់ស្ដាប់ធម៌4អង្គទាំងហើយខ្ញុំមឡាជ្រះថ្លានឹងកាលណាគង់ស្ដាប់ធម៌ទុកដាក់ដៃវាជាបោះកាលណាគ្រប់អង្គក្នុង1អង្គ20000ទាំងសូមកាលណាគ្រប់អង្គប្រើប្រាស់នៅបច្ច័យ4ហើយសល់20000ទៀតញាតិញោមណានៅមលីរដ្ឋហ្នឹងយកទុកឲ្យថ្លៃពីសពពើតោងខែទៀតហើយខែម៉ោង8យើងប្ររពកម្មវិធីបង្ហូតទង់ប្ររពបុណ្យអាសាហបូជាមេដោអតិតតោចិត្តជារមកដៅព្រហ្មមេអតិតតាអតិតាយគឺអារម្មណ៍ដែលញោមចិត្តជារមកដៅមនោវិញ្ញាណនឹងអតិតតាំងវិញ្ញាណដែលនឹងចិត្តជារមកដៅមនោសម្បាសោអតិតតោសំបោអតិតនឹងចិត្តជារមកដៅ
យ៉ាងបតិមនោសម្បាសប្បញ្ញាយោឧបញ្ញតិវេតយិតោសុខังវាទុក្ខังវាអតុកម្មសុខังវាសិក្ខាដានបានអរគឺវេទនាជាសោកនៃជាទុក្ខនៃមនែទុក្ខមនែសោកនៃកើតឡើងព្រោះមនោសម្បាជាបច្ច័យឯណាតាមតេអតិតាំងសិក្ខាដានបានអរនោះក៏ជារបស់ដែរគេណែអតិតាំងណែដោយអ្វីអតិតាំងរាគៈគិនីអតោសាគិនីមោហៈគិនីអតិតាំងជាតិយាជារិមរណេនសោកេហបរតេវេហេតុខេហេតុមនាសេហឧបាយាសេហេអតិតន្តវតិមិតតាកនពោថាដោដោយព្រឹងគឺរាគៈដោយព្រឹងគឺតោសាដោយព្រឹងគឺមោហៈដោដោយសេចក្តីកើតដោយសេចក្តីចាក្រំព្រះនិងសេចក្តីសាដោដោយសេចក្តីសោដោយសេចក្តីសង្ឃួរដោយសេចក្តីតបក្នុងកាយដោយសេចក្តីតបក្នុងចិត្តដោយសេចក្តីជំនឿចំអត់ក្នុងចិត្តទាំងឡាយអេវំបាសੰភិកវេសតវៈអរិយសាវកោចក្ខោស្មੰបេណបិន្ទតរូបេសបេណបិន្ទតចក្ខោវិញ្ញាណេបេណបិន្ទតចក្ខោសម្បាសេបេណបិន្ទតេនិយតិកោតមាយអរិយសាវកាបាបាស្ដាប់ទៅយល់ទៅយ៉ាងនេះក៏នឿយណាយក្នុងព្រែកផងនឿយណាយក្នុងរូបចង្រៃផងណែនាំវិញ្ញាណអឡ័យនឹងផ្នែកផងនៃណែក្នុងសម្ផស្សអឡ័យនឹងផ្នែកផងយ៉ាងបតិញ្ញាកុសម្បាសបច្ចយាឧបាយតវេតយិតំសុខังវាទុក្ខังវាអតុក្ខមសុខังវាតស្មੰបេណបិន្ទតេចិត្តដែលបាននៅអារម្មណ៍គឺវេទនាជាសោកដែលជាទុក្ខដែលមិនមែនទុក្ខមិនមែនទុក្ខដែលកើតឡើងព្រោះចាកោសម្ផជាបច្ច័យឯណាក៏នៅណាក្នុងចិត្តដែលដឹងច្បាស់នៅអារម្មណ៍នោះសោតស្មੰបេណបិន្ទតសតទេសបេណបិន្ទតសោតវិញ្ញាណេតេណបិន្ទតសោតសម្ផាសេបេណបិន្ទតេនឿយណាយក្នុងត្រជាផងនឿយណាយក្នុងសំឡេងទាំងឡាយផងនឿយណាយក្នុងវិញ្ញាណាកាយនឹងត្រជាផងនឿយណាយក្នុងសំខោអាណាយនឹងត្រជាផងយ៉ាងបតិញ្ញសោតសម្បាសប្បញ្ញាឧបាយតិវេតយិតំសុខังវាទុក្ខังវាអតុក្ខមសុខังវាតស្មੰងបេណបិន្ទតេចិត្តដែលបានអារម្មណ៍គឺវេទនាជាសោកដែលជាទុក្ខដែលមិនមែនទុក្ខមិនមែនសោកដែលកើតឡើងព្រោះសោតសម្បាជាបច្ច័យឯណាក៏លឿនណាយក្នុងចិត្តដែលបានបានអារម្មណ៍នោះភេនាស្មੰងបេណបិន្ទតេកន្តេសបេណបិន្ទតេឃាណវិញ្ញាណេបេណបិន្ទតេឃាណសម្ផាសេបេណបិន្ទតេលឿនណាយក្នុងច្រមុះផងលឿនណាយក្នុងក្លិនទាំងឡាយផងលឿនណាយក្នុងវិញ្ញាណអាស្រ័យនឹងច្រមុះផងលឿនណាយក្នុងសម្ផស្សអាស្រ័យនឹងច្រមុះផងយ
Yam bê tèn thiên sâm ba sa ba cha ya o ba cha tê vê tê y tang so kang vê tô kang vê a tô kama so kang vê ta smang bê đập bên tê tê ជីវហាយបណ្ដបណ្ដតរសេសបណ្ដបណ្ដតតជីវហាវិញ្ញាណេបណ្ដបណ្ដតតជីវហាសម្ផាសេបណ្ដបណ្ដតតេជីវហាសម្ផាសេបណ្ដបណ្ដតតេជីវហាក្នុងអណ្ដាតផងលើយណៃក្នុងរត់ថ្វាយផងលើយណៃក្នុងវិញ្ញាណេត្រៃនិងអណ្ដាតផងលើយណៃក្នុងសំហោះត្រៃនិងអណ្ដាតផង
ថេណាជាតេវុសិតាំងព្រហ្មចរិយាំកតាំងករណីយ៉ាងនេះបរាំងអត្ថតតាយាតេបជានេតីតេហើយយ៉ាងយ៉ាងនោះក៏បានច្បាស់ដោយឆ្នាថាជារបស់អញអស់ហើយអ្នកព្រហ្មចរិយាធម៌អញបាននៅរួចហើយតែតែគួរធ្វើអញក៏បានធ្វើរួចហើយតែតែទៀតថាពីនេះមិនមានដល់អញឡើយអេតមវោចកកវីរដំមានប្រាភិយជាម្ចាស់ព្រមប្រាសំណាញនៅប្រសូតនេះហើយអតមនីតេភិក្ខុភិក្ខវតោភិយសិតំអភិនន្ទុងភិក្ខុទាំងឡាយនៅក៏មានចិត្តត្រេកអររីករាយចំពោះភិយសត្វនៃព្រះរំលានប្រាភិយជាម្ចាស់ហិមាស្មិញចបនវៃយាករណាស្មិញបញ្ញមៀនេតាសភេកសហសាសអនុបាទាយាអាសវេហិចតតានិមោចំសោតេកាដែលព្រះនាមមានប្រភាជាម្ចាស់កំពុងតាសំដែងនៅវៃយាករនោះចាប់របស់ភិក្ខុទាំងមួយបនរោគនោះបានរួចសាលាហើយចាអាសវៈទាំងឡាយរួមមិនប្រកាន់មនថាអញថាយ៉ាងអត្តតបរិយាយសោតចោខ្ញុំសូមថ្លែងវណ្ណាព្រះសាស្តាដ៏មានបុណ្យដែលសូមគោរពគុណព្រះព្រះអង្គចោចាថាបងចាំតែមានតាត្រៃប្រង្ទាសកលយាការោមហាជនបានតបសេចក្តីប្របារមីក្នុងថ្ងៃប្រហងអាសាមាសាពេញបរមីរកាជាឆ្នាំថ្មីសុខសេរីដល់ជន់នាកាលបាន10ខែហើយព្រះគុណអើយក៏អនចាលើនាដល់ព្រឹងសាឈ្មោះហៅថាព្រៃសាលវណ្ណបានបន់ទធិមានទេវតារាប់រយបានឋានលើក្នុងដំបានលេអជាលលំពីនេះនាំចោពីសានីថ្ងៃតំជាពេញបរមីថ្ងៃនោះព្រះចន្ទត្រៃត្រង់ប្រសូតអត់មានព្រួយកាលតត្ថសន្ត្រាមានវត្តា15ពេលដែរដោយអពិសេសត្រង់គៀនារីត្រង់កលយានអ្នកផងបានស្គាល់ព្រមគ្នាថាឈ្មោះអ្នកពំពាក៏តោកាលលែងកាយកាននោះនឹងប្រហោឆ្នាំឆ្លូវត្រូវថ្ងៃសៅមានសេរីអាសាទពេញបរមីកត្រាថ្លៃចិត្តសុំបានស្ដាយមានព្រះរាជបុត្របរិសុទ្ធព្រះប្រងប្រាគួរឲ្យព្រះរាជាស្ដេចចំពាំងចិត្តពេក្រៃតែទ្រង់បានកាត់ផ្ដាច់ទ្រង់សម្រេចព្រះអរតិថាត្រូវកាត់អាល័យពីបុត្រឡៃមួយគ្រាណាបាទបីតាបានប្រាវររហំរបត់ត្រាមកប្រធួនពំលាចាសង្ខារអាហនស្រ័យកាលនោះហើយបោះក្នុងឆ្នាំថងមានសេ